Ok, đây là đọc này mình chụp cho mà tới bị channel về tổ cái channel năng ấy là đọc này ngày nay cứ nhom trong prap bị cái lương mới đầm bầy chạy chuông từ lần này đọc này tại một lần chạy chuông lấy chơi subscribe chơi sinh nhạc cái đăng đầm bầy chụp lại chất bao nhom ngày nay cứ nhom trong prap bị robiêu cài sầm lên nó là kẹp khát năng ấy là đọc này nó về đây là đọc này trong bàn sầm lên bài này rồi nhom prap chẳng là đọc này nè khởi nhon là đọc này Ok, so today na đọc này mình អ្នកទាំងអស់គ្នាចង់បានសម្លេងបែបនេះអ្នកទាំងអស់គ្នាគ្រាន់តែមានកម្មវិធីខេមខាត់មួយមកគឺមានភាពងាយស្រួលមែនទែនហើយកែតែមកផ្លេតទេគឺរួចជាការស្រេចហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះយើងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់ខេមខាត់ទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាហើយបន្តមកទៀតយើងចូលពាក្យថាកម្រងថ្មីអានេះដោយសារតែខ្ញុំដាក់ជាអក្សរខ្មែរយើងយកកន្លែងហ្នឹងមកហើយបន្តមកទៀតយើងយកវីដេអូណាដែលយើងចង់កែសម្លេងហ្នឹងហើយអ្នកទាំងអស់គ្នាចឹងបើសិនជាអ្នកទាំងអស់គ្នាចង់កែសម្លេងអ្នកទាំងអស់គ្នាគ្រាន់តែចុចលើវីដេអូរបស់យើងមកឬក៏កែ effect ឬក៏ sound effect ដែលអ្នកទាំងអស់គ្នាចង់បានហ្នឹងហើយអ្នកទាំងអស់គ្នាយើងយកពាក្យថាមុខងារបដូរសម្លេងមកឬក៏ sound effect ហ្នឹងមកយើងចុចលើហ្នឹងមកអ្នកទាំងអស់គ្នាហើយបន្តមកទៀតយើងយកពាក្យថាតួអង្គសម្លេងហ្នឹងហើយដោយសារតែខ្ញុំដាក់អក្សរខ្មែរវាស្រួលមើលឲ្យអ្នកទាំងអស់គ្នាមើលនេះជាសម្លេងជាច្រើនសម្រាប់យើងចង់ដាក់សម្លេងមួយណាក៏បានអ្នកទាំងអស់គ្នាប៉ុន្តែសម្លេងមួយនេះគឺវាល្បីជាងគេហ្នឹងហើយអ្នកទាំងអស់គ្នាដូចជានៅលើTikTok គឺគេដាក់ sound effect ហ្នឹងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវរងចាំបន្តិចឲ្យវាដើរសិនអ្នកទាំងអស់គ្នាអូខេវាដើរឡើយដោយសារតែវាស្វាតវា slow អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់កែ sound effect អ្នកទាំងអស់គ្នាគ្រាន់តែមានកម្មវិធី CapCut មួយមកគឺមានភាពងាយស្រួលមែនទែននៅពេលដែលអ្នកទាំងអស់គ្នាចង់កែសម្លេង Ok, so today na đọc này mình chụp cho mà ឥឡូវវាលឺបែបហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចសញ្ញា tick វាមកគឺវីដេអូរបស់យើងគឺនៅជាប់សម្លេងហ្នឹងតែម្ដង Ok, so today na đọc này mình chụp cho mà ឃើញអត់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាចង់កែ sound effect នឹងហើយវាមានភាពល្បីល្បាញមែនទែននៅលើ sound effect ហ្នឹងយើងកែនៅលើ CapCut ហ្នឹងហើយអ្នកនរគ្នាអូខេឥឡូវការចែករំលែកខ្លីមានតែប៉ុណ្្នឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ